ជូត្រូពេត្រាមីបានបោកបក់លើផ្នែកភិហិសានិកោលូសូនរបស់ហ្វីលីពីននៅព្រះថ្ងៃប្រហែលនេះដែលបង្ខំឲ្យសលារៀននិងការិយាល័យរដ្ឋាភិបាលត្រូវបានបិទទ្វាររយៈពេល២ថ្ងៃជាប់ៗគ្នាគណៈទីភ្នាក់ងារក្រុមហ៊ុនត្រាយកំពុងទុបទុនអ្នកភ្លៀងនិងទឹកចំណុនថែមទៀត ភីជត្រូពេកត្រាមីបានបោកបក់លើផ្នែក PA San Nicolas Luzon ដ៏សំខាន់របស់ហ្វីលីពីននាព្រឹកថ្ងៃប្រវត្តិទី24ខែតុលាបង្ខំឲ្យសាឡារៀននឹងការិយាល័យរដ្ឋាភិបាលត្រូវបាត់ទ្វាររយៈពេល2ថ្ងៃជាប់ៗគ្នាខណៈទីភ្នាក់ងារក្រសួងមហាផ្ទៃកំពុងទប់ទល់នឹងភ្លៀងធ្លាក់ក៏ដូចជាដឹកជំនិនថែមទៀតនេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ទីភ្នាក់ងារអូតូនិយមរដ្ឋបានឲ្យដឹងថាភូចត្រូពិកត្រាមីដែលមានកម្លាំងខ្ចលបត់អតិបរមា95គីឡូម៉ែត្រក្នុងមួយម៉ោងនិងល្បឿនរហូតដល់160គីឡូម៉ែត្រក្នុងមួយម៉ោងកំពុងធ្វើដំណើរឆ្លុះទៅទីក្រាំងលិចឆ្លងកាត់ខេតអ៊ីសាបេឡាឆ្លុះទៅសមរច័ន្ទខណ្ឌបុកមានការប្រមៀនរອບចាប់តាំងពីភ្លៀងថ្លែកខ្លាំងរហូតដល់គ្រោះទឹកជំនន់ការរអល់បាដៃនិងខ្ចលភូចសម្រាប់ភៀកខាងជើងមួយចំនួន ក្រមមន្ត្រីបាននិយាយនៅថ្ងៃពុទ្ធសប្តាហ៍នេះថាព្យុះនេះបណ្តាលឲ្យមានមនុស្សស្លាប់ចំនួន14នាក់ក្នុងនោះ12នាក់នៅទីក្រុងអ្នាហ្គាភៀកកណ្ដាលអ្នកស្រុករពណ៍អ្នកបានចាក់ចិញ្ចពីផ្ទះសំប aign របស់ពួកគេនៅតំបន់ប៊ីខុលខណៈទឹកចំនួនបានហក់ឡើងដល់ដំមូលផ្ទះបង់កាឡូក៏បញ្ជាក់ថាជាធម្មតាហ្វីលីពីនរងគ្រោះដោយព្យុះត្រូពិកជាមធ្យម20ក្នុងមួយឆ្នាំដោយនាំមកនៅភ្លៀងធ្លាក់ខ្លាំងខ្យល់ព្យុះនិងគ្រោះរអិលបាក់ដីដែលបណ្តាលឲ្យមានមនុស្សស្លាប់